ព្រះអង្គបានប្រទានពរជ័យដល់ព្រះសង្ឃព្រមទាំងបរិពារៀបសំថ្លៃបង្គំព្រះពុទ្ធព្រះក៏មានព្រះភាពជាម្ចាស់ដោយសេចក្តីគោរពនិងជ្រះថ្លាជាទីបំផុត Thank you.
Bye.